संखं शरणं गच्छामि ក្នុងការដង្ហែនៅព្រះសិរីរកធាតនៃព្រះដំណៀនប្រភេទទេណាសូមអនុមោទនីនេះសីលេបតិដ្ឋាយៈនរោសัพបញ្ញោចិត្តបញ្ញញ្ញៈធាវិចាំងអតបៃនេះបកោភិក្ខុតោហិមង្គវិជ្ជដាក់យេជាដន្តេនិរជនណាប្រកបដោយសជាតិបញ្ញាបានដំណាល់នៅក្នុងសីលទីបានBuddham Saranam Gacchami Dhammam Saranam Gacchami
Sangham Saranam Gacchami. Buddham Saranam Gacchami. Dhammam Saranam Gacchami. Sangham Saranam Gacchami. Dhammam Saranam Gacchami. Sangham Saranam Gacchami. Saranam Gacchami. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
នុមោទនេដែលដែលទៅនឹកឃើញជាថាមួយណាបាទដែលព្រះសម្មាសម្ពុទ្ធបាទត្រង់ប្រពចំពោះបាទសពពុទ្ធបាទដែលជាតកៈទេណាអ្នកអន្តនិកទេអ្នកសមុទ្រម័យទេអ្នកបបកាណាវិសរាបាទអ៊ុតថាវាអនឡាញនឹកឃើញតែមួយធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិពុទ្ធំសរណំកច្ឆាមិធម្មំកិច្ចការអរហើយព្រះប្រសាទសម្រាប់គុណព្រះហើយដើម្បីអបអរនៅសម្បត្តិទាំងគូសរណិកិច្ចការព្រះតាំងតាំងគ្នាសង្ឃបណ្ដាណាមិកោសុខផលសរណិប្រកាសការចំណំកិច្ចការតាទូអាតាមិនចេះថាតយរាចខ្ញុំមនុស្សតាតេសុទ្ធាតោកតតមេអង្គតាមិនចេះបាយអង្គមោងសាធុអត្តតោនេថោកោនេថោប្រោសញ្ញាអត្តនាហេសិទេណនេថោបុណ្យតនិងទីកន្លែងរបស់ព្រះតេជិតនឹងបានធ្វើបុគ្គលនឹងខ្លួនមើលល្អហើយរមែងអានិកជនដែលជាអត្តសម្បត្តិរបស់ព្រះនៃទីកន្លែងទីកន្លែងទីព្រះនេះការបួនជួនព្រមជុំអរតនិយជុំព្រះភកវេយាត្រាសំដីព្រះធម៌ប្រមៃវិស័យសុសែងត្រង់ព្រមសំដីចតរងមេកាបណ្ណមៃ17ត្រង់គង់វត្តចេតពន
អមហាជួនណេរនប្រកតីយកអរនចិត្តពុនទួស្ដីចិត្តពុនចិត្តស្រីអាស្រ័យជានិញប្រៃត្រង់សំដៃបដិហាយមកាំងអស់ចានេះព្រោះព្រោះធំសរណឹងកឆាធម្មសរណឹងកឆាសង្ឃំសរណឹងកឆាបានពីធម្មតាជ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 ា
ព្រោះព្រះសិរិទ្ធនោះតាមព្រះវិញ្ញាណតាមគោលទស្សនៈដោយប្រមោបន្តតាមប្រាអតិថិជនថាបសាទោសអតិថិជនថាបោរបស់ពីនៃអធម្មបច្ចាដែលខ្លោតែរហេតុបដារិទ្ធថាពីនាមេបច្ចាទេថាគិតពីអតិថិជនថាដោយសារចំណាយតាមកថាធម្មបច្ចាជាទីទៀនទៅទេអតិថិជនបាទបាទយ៉ាងណាបរិបទផ្លាយផ្កាមិនជាប់ណាប្រភេទអាចដាក់ប្រភេទបាទបាទនៅក្នុងទីទៅប្រភេទនេះណាបានទៅមកតបអេតពនជាអហារហមរបស់អនាថាពេលតិកតែថៃទៀបក្រងសាវថៃអន្តកោអញ្ញតរាទេវតាអភេកន្តយរតិយាអភេអេវលកបបង្ចេតវណាំងអោភិយសេស្វាយេនភកវិហទេនុបសង្កមេឧបសង្កមេត្វាភកវន្តំឯកមន្តាងអានថាសេលំដាប់នោះឯងទេវតាអង្គមួយកាលតែវេលារាត្រីបឋមមយាមកន្លងទៅហើយមានរាងស្មីដល់អង្គយ៉ាងអស់ហើយលើបានហើយព្រះក៏មានព្រះភិយបងស្នងទីណាក៏ចូលទៅផ្លងទីនោះធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិបុទ្ធំសរណំកច្ឆាអរគុណបងប្អូនដែលបានចូលរួមក្នុងកម្មវិធីនេះ
វាទៅនិលកោនៅទៀតទៅទៅទៅបាននៅអនាគតទៅទៅទៅនៅខកធ្វើខាងសាខាបាននេះយ៉ាងនេះទៅមកគាត់ថាគាត់បានទៅបណ្ដាប់ប៉ុណ្ណឹងបាត់ឆោតតែមានតារាប៉ុណ្ណឹងឯណាដល់ទៅខាងទៅតែប៉ុណ្ណឹងតែតែមានទៅប៉ុណ្ណឹងអាចទៅខាងទៀតតែប៉ុណ្ណឹងណាទៅរកខាងថោចទៅដល់ចូលទៅរៀនធម្មទេសខ្ញុំបានធ្វើហើយព្រះគាត់ឡើយកាយចាអត់ទៅតាមទៅណាជួយតាគេដំនឹងជេតាគ្រូអាចារ្យទាំងត្រយខំញាតបានគ្រប់នេះកុំមកជួបជុំទុំមកដល់សំពីបានលោកទេវតាដែលមានចិត្តមេត្តាដល់ផល្លាទាំងអស់នេះទៅជូនដោយបានណាក៏បែកបែកកូនចៅនៅឯណាជាប្រហែលសូមមានចិត្តទីសេតតាតាយតតយោ